សំណាងណាស់នារីណាដែលបានបរោះកើតក្នុងឆ្នាំទាំង4មានថោះចោឆ្លូវនិងម្សាញ់ពិតជាទទួលបានការថ្នាក់ថ្នម3បងបំពេប្រពន្ធរហូតលុះខ្សែជីវិតរៀងរៀងខ្លួនដោយនៅក្នុងនោះប្តីដែលកើតក្នុងឆ្នាំថោះមានអត្តចរិតទន់ភ្លន់ព្រមទាំងគិតគូរដល់ប្រពន្ធកូនចនិចជាពិសេសគេមានចិត្តម៉ត់ចត់ល្អល្អន់ដោយមើលដឹងពីអារម្មណ៍របស់ភរិយាគ្រប់ពេលមិនតែប៉ុណ្ណោះគេក៏មើលថែប្រពន្ធបានល្អផងដែរមិនថាអ្នកហត់រឿងអ្វីទេគឺគេជួយសម្រាលបានទាំងអស់ដូចនេះគេជាប្តីដែលស្រឡាញ់ប្រពន្ធខ្លាំងទី2ស្វាមីដែលកើតក្នុងឆ្នាំចគឺជាមនុស្សដែលមានចិត្តស្មោះត្រង់ដោយមិនចេះសាវានោះទេហើយពិសេសទៅទៀតនោះមិនថាប្រពន្ធប្រែទៅជាយ៉ាងណាគឺគេនៅតែស្រឡាញ់ជានិច្ចមិនត្រឹមតែប៉ុណ្ណោះមិនថាប្រពន្ធចង់បានអ្វីឬចង់ធ្វើអ្វីនោះទេគឺគេស្របតាមទាំងអស់ដូច្នេះនណាបានស្វាមីឆ្នាំចគឺជានារីដែលមានសំណាងជាងគេបំផុតចំណែកប្តីដែលកើតក្នុងឆ្នាំឆ្លូវតែងតែលះបង់គ្រប់យ៉ាងដើម្បីឲ្យប្រពន្ធរស់ក្នុងជីវភាពសុខស្រួលជានិច្ចអ្វីត្បិតតែមិនចេះនិយាយពាក្យផ្អែមល្ហែមក៏ប៉ុន្តែគេប្រើសកម្មភាពដើម្បីបញ្ជាក់ពីទឹកចិត្តស្រឡាញ់របស់គេជាពិសេសគេអាចទ្រាំនឹងការលំបាកគ្រប់បែបយ៉ាងដោយតស៊ូដើម្បីប្រពន្ធដូចនេះនារីណាដែលយកគេធ្វើជាស្វាមីនឹងមានសំណាងជាទីបំផុតចំណែកស្វាមីដែលកើតក្នុងឆ្នាំម្សាញ់វិញគឺជាបុគ្គលដែលស្រឡាញ់ប្រពន្ធកូនខ្លាំងណាស់ដោយតែងតែលួងលោមភរិយាឲ្យសប្បាយចិត្តជានិច្ចជាពិសេសគេចេះមើលថែបានយ៉ាងល្អដោយមិនឲ្យរស់នៅក្នុងស្ថានភាពលំបាកឡើយមិនត្រឹមតែប៉ុណ្ណោះមិនថាអ្នកចង់បានអ្វីទេគឺគេនឹងបំពេញឲ្យទាំងអស់ជាហេតុដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាមានសុភមង្គលជាទីបំផុតបាទអង្គពុំមីងពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាឆ្នាំទាំង4ដែលមានឆ្នាំថោះចឆ្លូវនិងម្សាញ់សម្រាប់បងបងប្អូនប្អូននារីណាដែលបានប្តីក្នុងឆ្នាំទាំង4នេះគឺថាពិតជាមានសំណាងដូចត្រូវឆ្នោតជាតិអញ្ចឹងដោយប្តីដែលបានកើតក្នុងឆ្នាំទាំង4នេះគឺជាមនុស្សស្មោះត្រង់យកចិត្តទុកដាក់និងតស៊ូគ្រប់យ៉ាងដើម្បីប្រពន្ធ